យកន្លាទីបលឺរៀបចំតារៀនឲ្យបានមុនគេតែគេងួមងបន្តិចបើភ្នែកព្រិចព្រិចអុយយ៉ាប់មែនទេហូមវើក៏មិនទាន់ធ្វើស្រាប់ហើយខ្ញុំទីគ្រូគាត់ជេតើមានអ្នកណាជាត្រែកខ្ញុំខុសសួរគេគេទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងថាទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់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 អូថ្ងៃនេះខ្ញុំមានសំណាងបានរៀនមេរៀនសរសេរសំណេរដល់ពេលបានកាន់ជាភើគ្រូគាត់ប្រាប់ថាមិនមែនសំណេរអត់ថ្ងៃនេះសោយហើយខ្ញុំមេរៀនថ្ងៃនេះគឺដែរចាំតែរៀនឲ្យបានមុនគេតែគេងួមងបន្តិចបើភ្នែកព្រិចព្រិចអុយយ៉ាប់មែនទេហូមវើក៏មិនទាន់ធ្វើស្រាប់ហើយខ្ញុំទីគ្រូគាត់ជេតើមានអ្នកណាជេតែខ្ញុំខុសសួរគេគេទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងថាទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់គេក្នុងថ្នាក់មិត្តភក្តិខមកថាឯងឆាប់ចេញឲ្យលឿនមកវានាំគ្នាដូរមកនាឡិកាហើយនាំគ្នាប្រេងខ្ញុំថាឯមកដេកដងកាលម៉ែខសួរកាលបាត់ទៅផ្ទះឯងគេហៅណាព្យាបាលជួបម៉ែឪឡើយអូជិះពីសាលាឌីណាគេទៅមើលកុនដល់មានថតខូវលេងដាក់ក្នុង TikTok មិនដែលសង្ឃឹមមានអារម្មណ៍ដូចម៉ែជួយវិញខ្លួនបាត់គេឯងគេទៅណាអូដាក់តាមសំឡេងមើលទៅនេះមើលទៅនោះឬតែសំឡេងបាត់មនុស្សទៅណាអូគេនៅគេរំលេងសប្បាយដែរមិនខ្វល់ហើយមិនខ្វាយពីអារម្មណ៍ខ្ញុំមិនតិចសោះអូប្រាំមួយកន្លះទៀតលឺរៀបចំតារៀនឲ្យបានមុនគេតែគេញួមងបន្តិចបើភ្នែកព្រិចព្រិចអុយយ៉ាប់មែនទេហូមវើក៏មិនទាន់ធ្វើស្រាប់ហើយខ្ញុំទីគ្រូគាត់ជេតើមានអ្នកណាជេតែខ្ញុំខុសសួរគេគេទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងថាទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់អាមីសារ៉ាហាំអាម៉ាំងទុកឲ្យឆ្ងល់